ស្វាគមន៍មកកាន់ការថ្វាយបង្គំប្រចាំថ្ងៃសូមស្ដាប់ទាំងពិចារណានៅបទគម្ពីរនេះជាមួយគ្នាព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក1ខ3ដល់ខ7សូមលើកដំកើងព្រះជាម្ចាស់ជាព្រះបិតារបស់ព្រះយេស៊ូវជាអម្ចាស់នៃយើងព្រះអង្គជាព្រះបិតាប្រកបដោយព្រះហឫទ័យមេត្តាករុណានិងជាព្រះដែលជួយសម្រាលទុក្ខគ្រប់បែបយ៉ាងទាំងអស់ព្រះអង្គសម្រាលទុក្ខយើងនៅពេលយើងមានទុក្ខវេទនាសពបែបយ៉ាងដើម្បីឲ្យយើងសម្រាលទុក្ខអស់អ្នកដែលមានទុក្ខវេទនាព្រោះព្រះជាម្ចាស់ប្រទានឲ្យយើងផ្ទាល់បានធូរស្បើយរួចហើយដែរយើងរួមទុក្ខលំបាកផ្សេងៗជាមួយព្រះគ្រីស្ទកាន់តែច្រើនយ៉ាងណាយើងក៏បានធូរស្រាលពីទុក្ខតាមរយៈព្រះគ្រីស្ទកាន់តែច្រើនយ៉ាងនោះដែរបើយើងត្រូវរងទុក្ខវេទនាគឺដើម្បីឲ្យព្រះអង្គសម្រាលទុក្ខនិងសង្គ្រោះបងប្អូនបើយើងបានធូរស្បើយក្នុងចិត្តហើយនោះគឺដើម្បីឲ្យបងប្អូនបានធូរស្បើយក្នុងចិត្តធ្វើឲ្យបងប្អូនអាចស៊ូទ្រាំនឹងទុក្ខលំបាកផ្សេងៗដូចយើងដែរដូច្នេះកាលណាយើងគិតពីបងប្អូនយើងមានសង្ឃឹមយ៉ាងមុតមាំដោយដឹងថាបងប្អូនរងទុក្ខលំបាករួមជាមួយយើងយ៉ាងណាបងប្អូនក៏នឹងបានធូរស្រាលរួមជាមួយយើងយ៉ាងនោះដែរតើព្រះជាម្ចាស់បានបង្រៀនអ្វីខ្លះដល់លោកអ្នកបងប្អូនតាមរយៈបទគម្ពីរនេះព្រះវរបិតាគុណសូមថ្វាយសេចក្តីរុងរឿងដល់ព្រះដ៏ខ្ពស់បំផុតគុណអរព្រគុណចំពោះសេចក្តីមេត្តាករុណាដែលទ្រង់តែងតែកំសាន្តចិត្តគូនគ្រប់ពេលគូនជួបទុក្ខវេទនាការខកចិត្តការអស់សង្ឃឹមតែទ្រង់មិនដែលបោះបង់គូនចោលឡើយព្រះអង្គឲ្យគូនឈ្នះនិងមានសង្ឃឹមយ៉ាងមុតមាំគ្រប់កាលៈទេសៈទាំងអស់ជាការបង្រៀនឲ្យគូនអាចយកឈ្នះនិងឈរឡើងកាន់តែមាំជាមួយទ្រង់អរព្រគុណព្រះអង្គដែលទ្រង់អនុញ្ញាតឲ្យកូនមានចំណែកចូលរួមក្នុងទុក្ខលំបាកនិងឈរឡើងដោយជ័យជំនះជាមួយទ្រង់សូមទ្រង់ប្រើជីវិតកូនជាទីបន្ទាល់ពីការអស្ចារ្យរបស់ទ្រង់កូនសូមថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ